ពេលទៅដល់នាងបានរៀបចំដាំបាយទទួលលូហ្វីយ៉ាងគួរសមបំផុតមិនយូរប៉ុន្មានបាយក៏ឆ្អិនហើយនាងបានដួសឲ្យលូហ្វីទាំងអស់នៅពេលនោះលូហ្វីញ៉ាំបដាសួរថាម៉ាបដាថានាងអត់ញ៉ាំបាយទេហ៎ហើយថាម៉ាប្រាប់ថានាងកំពុងតែតមហាដើម្បីហាត់ធ្វើជានិន្ចាស្រីក្រោយមកបន្ទាប់ពីលូហ្វីញ៉ាំអស់មួយចានគាត់សុំថែមមួយចានទៀតតែថាម៉ាប្រាប់ថានាងអស់អង្គហើយលូហ្វីយល់ក៏ប្រាប់នាងវិញថាគាត់និយាយលេងទេប៉ុន្តែយន់ដាតទៅលិតចានក្រោយមកទៀតថាម៉ាបានសុំលូហ្វីចេញទៅក្រៅមួយផ្លែតហើយគ្រាន់តែថាម៉ាចេញផុតមកស្ទុះស្រាប់តែមានបារម្ភម្នាក់ចូលទៅដល់ផ្ទះនោះដំបូងឡើយលូហ្វីគិតថាបារម្ភនោះគឺជាអ៊ូសបព្រោះគាត់មានចំហវែងប៉ុន្តែដល់តែមើលមែនតែនទៅមិនមែនទេតាមទៅមើលថាម៉ានាងបានទៅផឹកទឹកអូកុំឲ្យកោសពោះឃ្លានពេកហើយបន្ទាប់ពីនាងផឹកហើយស្រាប់តែឃើញលូហ្វីផ្លោងចេញពីផ្ទះមកខាងក្រៅមូលហេតុដែលបារម្ភចំហវែងវាយលូហ្វីគឺដោយសារតែគាត់ដឹងថាលូហ្វីញ៉ាំបាយរបស់ថាម៉ាគាត់ប្រាប់ថាម៉ាខានបានញ៉ាំបាយយូរហើយរាល់ថ្ងៃគាត់នឹងថាម៉ាញ៉ាំតែស្លឹកឈើហើយនឹងស្មៅទេប៉ុន្តែថ្ងៃនេះគឺជាថ្ងៃខួបកំណើតអាយុ8ឆ្នាំរបស់នាងអញ្ចឹងហើយទៅគាត់ចង់ឲ្យនាងញ៉ាំបាយនៅពេលនោះថាម៉ាបានចូលទៅនិយាយជាមួយនឹងបរិសុទ្ធរបស់វែងដែលជាគ្រូរបស់នាងថានាងធ្វើអញ្ចឹងគឺដោយសារតែលូហ្វីជួយជីវិតរបស់នាងហើយនឹងចង់សងគុណគាត់បន្ទាប់មកមិនដឹងថាម៉ាកើតអីទេនាងបានក្អួតចេញទឹកហើយស្លាប់បាត់មាត់ឆឹងគ្រូរបស់ថាម៉ាដឹងថាមកពីថាម៉ាញ៉ាំទឹកអូហើយទឹកអូទឹកទន្លេនៅតំបន់ហ្នឹងសុទ្ធតែមានជាតិពុលទាំងអស់ដោយសារតែរោងចក្ររបស់ខៃដូបង្ហូរជាតិពុលចូលលើអញ្ចឹងលូហ្វីក៏សួរថាហេតុអីមិនទៅនៅកន្លែងផ្សេងហើយគ្រូរបស់ថាម៉ាប្រាប់ថាម៉ានៅចាំមនុស្សម្នាក់ដែលសន្យាថានឹងមកជួបនាងវិញម្នាក់នោះមានឈ្មោះថាអេសគ្រាន់តែដឹងថាម៉ាស្គាល់អេសលូហ្វីភ្ញាក់ផ្អើលណាស់ប៉ុន្តែគួរឲ្យសោកស្ដាយគាត់ប្រាប់ថាម៉ាថាអេសស្លាប់បាត់ហើយបន្ទាប់ពីឮថាអេសស្លាប់ថាម៉ាទទួលយកអត់បានទេនាងចោទថាលូហ្វីកុហកនាងរួចហើយក៏ស្លាប់ទៅវិញបន្ទាប់ពីលូហ្វីហើយនឹងគ្រូរបស់ថាម៉ាដាក់ថាម៉ាឲ្យសម្រាប់ស្រួលបួហើយពួកគេក៏ចេញទៅក្រៅនិយាយគ្នាមួយផ្លែតគ្រូរបស់ថាម៉ាប្រាប់ថាគាត់ឈ្មោះហ៊ីថេស៊ូគឺជាជាងដាវហ៊ីថេស៊ូប្រាប់ថានៅភូមិនេះពីមុនរស់នៅសុខសប្បាយណាស់ប៉ុន្តែក្រោយមកត្រូវបានរងការបំផ្លាញដោយកូនចៅរបស់ខៃដូម្នាក់ឈ្មោះត្រេកបើតាមគាត់ដឹងនៅទឹកដីវ៉ាណូបច្ចុប្បន្នហ្នឹងកន្លែងដែលសម្បូរសប្បាយជាងគេគឺទីក្រុង Flower Capital ដែលសូហ្គានរស់នៅសូហ្គានគឺជាមេតបធំជាងគេនៅទឹកដីវ៉ាណូហ្នឹងក្រៅពីទីក្រុង Flower Capital កន្លែងផ្សេងទៀតនៅក្នុងទឹកដីវ៉ាណូត្រូវបានខៃដូធ្វើឲ្យខ្ទេចខ្ទីអស់ហើយធ្វើឲ្យប្រជាជនរស់នៅក្នុងភាពស្រេកឃ្លានលំបាកវេទនាប៉ុន្តែ4ឆ្នាំមុនក្រុមចៅសម្បត្តិរបស់ S បានដែលមកទៅនៅលើឆ្នេរនៅពេលនោះប្រជាជនបាននាំគ្នាចាប់ S ហើយនឹងគ្នារបស់គាត់ចងរួចនាំគ្នាប្លន់យកស្បៀងអាហាររបស់គាត់បន្ទាប់ពីប្រជាជនបានញ៉ាំចំណីរបស់គាត់អស់ហើយ S បានប្រើភ្លើងរំដោះខ្លួនឯងចេញពីចំណងបានយ៉ាងស្រួលហើយដើរទៅសួរថាម៉ានៅអ្នកភូមិផ្សេងទៀតថាចង់ញ៉ាំអីផ្សេងថែមទៀតអត់ក្នុងរយៈពេលប្រហែលអាទិត្យក្រោយមកដែលក្រុមរបស់ S នៅទីនោះថាម៉ាមានភាពស្និទ្ធស្នាលជាមួយ S យ៉ាងខ្លាំងចំណែក S ក៏ចូលចិត្តថាម៉ាខ្លាំងណាស់ដែរកាត់ទៅមើលក្រុមរបស់សូរ៉ូវិញម្ដងកំឡុងពេលដែលក្រុមលូហ្វីទៅជួយសានជីក្រុមរបស់សូរ៉ូបានមកដល់កោះវ៉ាណូនឹងមុនហើយពេលនេះក្រុមរបស់គាត់កំពុងតែរស់នៅក្នុងទីក្រុង Flower Capital ការងាររបស់ក្រុមគាត់គឺប្រមូលព័ត៌មាននិងកងកម្លាំងបន្ថែមដើម្បីត្រៀមទប់ទល់ជាមួយនឹងខៃដូសូរ៉ូក៏តែងខ្លួនធ្វើជាសាមរ៉ៃរ៉ូនីនដែលដើរត្រាច់ជាប់គ្រប់ទីកន្លែងអត់មានមេមានកាយហើយគ្នារបស់គាត់ផ្សេងទៀតមានដូចជា Frankie បានបន្លំខ្លួនទៅធ្វើជាកម្មករសំណង់អ៊ូសបធ្វើជាអ្នកលេងប៉ាហ៊ីលក់ថ្នាំហើយនឹង Robin បានបន្លំខ្លួនធ្វើជានារីរបាំកាត់ទៅមើលសូរ៉ូនៅយប់មួយបន្ទាប់ពីញ៉ាំអីរួចគាត់បានដើរទៅរកកន្លែងសម្រាកនៅតាមផ្លូវគាត់បានឃើញអំពើឃាតកម្មមួយដែលនៅពេលនោះឃាតករបានសម្លាប់ម្ដងម្នាក់ហើយព្យាយាមរត់គេចឃើញអញ្ចឹងសូរ៉ូក៏ហៅឃាតករឈប់ដើម្បីនិយាយគ្នាសិនប៉ុន្តែពួកគេមិនទាន់បានប៉ះគ្នាផងស្រាប់តែប្រជាជនទៅដល់ហើយចោទថាសូរ៉ូគឺជាឃាតករដោយសារតែឃាតករពិតប្រាកដបានរត់បាត់ហើយនៅពេលនោះសូរ៉ូក៏ចង់តដៃជាមួយនឹងក្រុមប្រជាជនដែរប៉ុន្តែគិនមិនធ្លាប់ប្រាប់ថាត្រូវតែលាក់អត្តសញ្ញាណកុំឲ្យគេដឹងដល់ពេលអញ្ចឹងសូរ៉ូក៏ព្រមឲ្យប្រជាជនចាប់តាមស្រួលនៅថ្ងៃបន្ទាប់គេបានយកគាត់ទៅកាត់ទោសហើយទោសកំហុសរបស់គាត់គេឲ្យគាត់វះពោះខ្លួនឯងសម្រាប់ខ្លួនអ្នកដែលកាត់ទោសសូរ៉ូស្គាល់ដាវស៊ូស៊ុយរបស់សូរ៉ូច្បាស់ណាស់គាត់ដឹងថាកាលពី23ឆ្នាំមុនដាវនឹងគឺជារបស់សាមរ៉ៃដ៏ល្បីឈ្មោះម្នាក់ឈ្មោះរីយូម៉ាហើយគាត់ចោទថាសូរ៉ូទៅគាស់ភ្នូររីយូម៉ាលួចដាវនឹងយកមកគាត់សង្ឃឹមថាក្រោយពីសូរ៉ូស្លាប់បាត់ទៅដាវនឹងគឺជារបស់គាត់បន្ទាប់មកគឺដល់ពេលវេលាដែលគេឲ្យសូរ៉ូត្រូវវះពោះខ្លួនឯងសម្រាប់ខ្លួនការសម្រាប់ខ្លួនបែបហ្នឹងក្រុមសាមរ៉ៃគេហៅថាសេពូគូបើសិនជាអ្នកទោសហ៊ានសម្រាប់ខ្លួនឯងបែបហ្នឹងយ៉ាងហើយណាក៏នៅសល់គេឈ្មោះថាជាអ្នកក្លាហានដែរប៉ុន្តែសូរ៉ូមិនទៅភ្លើសម្រាប់ខ្លួនឯងទេព្រោះគាត់មើលដឹងថាអ្នកដែលកាត់ក្តីគាត់នឹងហើយជាឃាតករការប្រយុទ្ធមិញ